រឿងគម្រងប្រជិកហ្វូណតដេជោសម្ដេចមហាបពរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានផ្ដំទៅអ្នកនយោបាយរត់ចោលស្រុកលោកសំរងស៊ីថាបើមិនដឹងខ្យល់អីកុំនិយាយគម្រងប្រជិកនេះគឺក្រុមការងារជំនាញបានសិក្សាយ៉ាងលំអិតដែលចំណាយពេលប្រមាណ26ខែនិងមានការសិក្សាយ៉ាងល្អិតល្អន់ពីសារៈសំខាន់នៃប្រជិកហ្វូណតដេជោសម្រាប់សេដ្ឋកិច្ចសង្គមកម្ពុជាការថ្លែងបែបនេះរបស់សម្ដេចធិបតីហ៊ុនម៉ាណែតបានធ្វើឡើងនៅព្រឹកថ្ងៃអាទិត្យទី28ខែមេសាឆ្នាំ2024ក្នុងឱកាសដែលសម្ដេចបានអញ្ជើញសំណេះសំណាលជាមួយនឹងសហជីពសេដ្ឋកិច្ចក្រៅប្រព័ន្ធនិងសមាគមបុគ្គលិកសិក្សាខ្មែរប្រមាណជា 5,187 នាក់ជាមួយគ្នានេះដែរសម្ដេចធិបតីហ៊ុនម៉ាណែតក៏បានបង្ហាញនូវការសោកស្ដាយចំពោះអ្នកនយោបាយចាស់វស្សាគឺលោកសំរងស៊ីដែលមានភាពឆោតល្ងង់ដែលចេញមុខមកជេរលៀបពណ៌និងចាប់ប្រកាន់រាជរដ្ឋាភិបាលកម្ពុជាពាក់ព័ន្ធនឹងគម្រោងប្រជិកហ្វូណតដេជោសម្ដេចថាការចេញមុខរបស់លោកសំរងស៊ីពាក់ព័ន្ធទៅនឹងគម្រោងប្រជិកហ្វូណតដេជោគឺជាភាពល្ងង់ទាំងងងឹតងងុលដែលមិនគិតអំពីផលប្រយោជន៍របស់ជាតិតតែសោះរបស់អ្នកនយោបាយចាស់វស្សាសំរងស៊ីសម្រាប់ប្រទេសកម្ពុជានិងប្រជាជនកម្ពុជាទាំងមូលសម្ដេចធិបតីហ៊ុនម៉ាណែតបានឲ្យដឹងយ៉ាងដូចនេះថាតែវាមានរឿងវាថាបរទេសចាស់វាមធ្យមតែមានខ្មែរខ្លះនឹងវាងំរឿងខ្មែរខ្លះនឹងក៏ជេរដែរជាពិសេសអ្នកនយោបាយជាន់ខ្ពស់ចាស់វស្សាកែបូនចេញមកជេរលោកសំរងស៊ីនិយាយឈ្មោះបើចេញមកជេរខ្ញុំតាម Facebook តរហូតខ្ញុំឆ្ងល់គាត់ជេរអត់ចេះចប់ខ្ញុំគាត់តែជូនតំណឹងទៅប្រាប់ថាខ្ញុំមិនបានចំណាយពេលស្ដាប់គាត់ទេទៅចុះគាត់នេះគេបាញ់មកឲ្យមើលខ្ញុំមើលម្ដងមកកាលខ្ញុំក៏ដាក់ថ្ងៃ24ក៏ថាយើងធ្វើយ៉ាងតក់កហល់គ្មានស្មារតីគួរទៅ26ខែសិក្សាលំអិតបាទបើអត់ដឹងខ្យល់ក៏និយាយមិនមែនបំរើផលប្រយោជន៍សេដ្ឋកិច្ចក្នុងប្រទេសកម្ពុជាទេគាត់ថាហ្នឹងបំរើតែឲ្យផលប្រយោជន៍ចិនវាទីនិយមវត្ថុខ្មែរវត្ថុបរទេសនិយាយភាសាខ្មែរឬមួយក៏ថាខ្មែរដែលធ្វើការឲ្យវត្ថុបរទេសត្រូវជឿដូចជាអេស៊ីស្រាអែលតែងតែលើកជានិច្ចការថ្ងៃមុនខ្ញុំថាទៅគេថាអ្នកមន្ត្រីជាន់ខ្ពស់ម្នាក់នៅក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុថាគម្រោងប្រេកជីកនឹងបំផ្លាញខ្មែរអត់ផលប្រយោជន៍ទេទី1ខ្ចីជាពាក់ចិនទី2ថាអត់បានផលប្រយោជន៍ទេព្រោះវារយៈពេកបានតែទូកនេសាទអរត្រីរបស់វាដាប្រាខ្ញុំប្រាប់ចេះបើហៅទៅយកមនុស្សមកកុំយកមនុស្សក៏មិនដឹងថាមានមន្ត្រីជាន់ខ្ពស់នៅក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុមែនឬទេប៉ុន្តែបើតាមគាត់និយាយខ្ញុំមិនជឿថានៅក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុមានមន្ត្រីជាន់ខ្ពស់ល្ងង់ដល់ថ្នាក់នោះល្ងង់យ៉ាងម៉េចថាទី1គម្រោងនឹងយើងខ្ចីចិនគម្រោងនេះជាគម្រោង BOT កម្ចីឯកជនរដ្ឋគ្មានខ្ចីទេបើសិនថាមន្ត្រីជាន់ខ្ពស់នៅក្រសួងសេដ្ឋកិច្ចអរំតុល្ងង់ដល់ថ្នាក់នឹងមិនស្គាល់អ្វីទៅដែលជាអនុទានកម្ចីរបស់រដ្ឋនឹងស្អីធ្វើសម្រាប់ BOT ខ្ញុំថាមិនគួរកាន់តួនាទីនឹងទេប៉ុន្តែប្រហែលខ្ញុំមិនជឿថាមានប្រហែលជាវត្ថុនឹងយកឈ្មោះមនុស្សយកបោនឹងដើម្បីឲ្យគេជឿ
ទី2សង្គមសេដ្ឋកិច្ចផលប្រយោជន៍ពីប្រេកជីកនេះសម្រាប់បម្រើឲ្យសេដ្ឋកិច្ចរបស់យើងប្រជាពលរដ្ឋទូទាំងប្រទេសចេញសារស្គាល់ខ្ញុំមិនជឿថាមន្ត្រីជាន់ខ្ពស់នៅក្រសួងសេដ្ឋកិច្ចអត់អត់ដឹងរឿងនេះអត់យល់រឿងនេះខ្ញុំមិនជឿថាមានមន្ត្រីនៅនឹងដែលលោកគុំជឿទេអ្នកឯងយកឈ្មោះមន្ត្រីលៀបពណ៌គេដើម្បីអ្នកឯងគ្មានមូលដ្ឋានអីចេះតែយកបើសម្តេចថាប្រទេសហ៊ុនម៉ាណែតបានបញ្ជាក់ថាជុំវិញគម្រោងសាងសង់ព្រែកជីហ្វូណុនដេជោរបស់កម្ពុជាបានក្លាយទៅជាផ្ទាំងស៊ីបរបស់ក្រុមអ្នកនយោបាយប្រឆាំងរដ្ឋចោរស្រុកមិនគិតពីផលប្រយោជន៍របស់ជាតិនិងខ្មែរដែលបំរើឲ្យវិសុបរទេសតែងតែលើកយកធ្វើជាប្រធានបទដើម្បីវាយប្រហារលើរាជរដ្ឋាភិបាលកម្ពុជាដោយផ្សព្វផ្សាយមួយបង្កាច់គ្រប់រូបភាពក្នុងន័យបំរើមហិច្ឆតារបស់បកពួកខ្លួនជាមួយគ្នានេះដែរសម្តេចថាប្រទេសហ៊ុនម៉ាណែតក៏បានផ្ដាំទៅកាន់ក្រុមប្រឆាំងថាសូមកុំយកមនុស្សខ្លាំងខ្លាយដើម្បីធ្វើជាប្រភពព័ត៌មានសម្រាប់វាយប្រហារលើគម្រោងប្រេកជីកហ្វូណុនដេជោរបស់កម្ពុជាឲ្យសោះសម្តេចបានបញ្ជាក់ថាសម្តេចមិនជឿថានៅក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកម្ពុជាមានមន្ត្រីល្ងង់ដែលផ្ដល់នៅប័ណ្ណសម្ភារដល់វិសុអាស៊ីសេរីថាគម្រោងប្រេកជីកនេះគឺរដ្ឋាភិបាលកម្ពុជាខ្ចីលុយចិនគម្រោងនេះគឺជាគម្រោង BOT កម្ចីឯកជនរដ្ឋមិនមែនជាអ្នកខ្ចីនោះទេចំណុចនេះអាចបញ្ជាក់យ៉ាងច្បាស់ថាក្រុមប្រឆាំងគឺមានចេតនាអាក្រក់ដើម្បីបំផ្លាញការរីកចម្រើនរបស់កម្ពុជាសំជាវិរផងដែរថាគម្រោងប្រេកជីកហ្វូណុនដេជោគឺជាគម្រោងតបភ្ជាប់ផ្លូវទឹករវាងទន្លេទៅកាន់សមុទ្ររបស់កម្ពុជាដែលឆ្លងកាត់ខេត្តកណ្ដាលតាកែវកំពតនិងកែបប្រវែងប្រមាណ180គីឡូម៉ែត្រគម្រោងនេះគ្រោងចាយទុនប្រមាណ1700លានដុល្លារអាមេរិកហើយត្រូវបានសិក្សាគម្រោងលត់អន់រួចហើយក្នុងពិធីពិសាអាហារសាមគ្គីមហាគ្រួសារអង្គញាកម្ពុជាកាលពីល្ងាចថ្ងៃទី26ខែមេសាឆ្នាំ2024កន្លងទៅនេះសម្តេចដេជោហ៊ុនសែនប្រធានប្រសិទ្ធិបានប្រកាសខ្លាំងៗបដូរផ្ដាច់នៅក្នុងការកសាងប្រជាជននដីជោឲ្យខាន់តែបាននៅពេលខាងមុខដើម្បីផ្ដល់នៅផលប្រយោជន៍ដល់មហិមាដល់ជាតិនិងប្រជាជនកម្ពុជាកម្មវិធីនេះឧបត្ថម្ភដោយ Villa Orchidee